بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله جل سم صوت أمبي كتاب جنازة ربا شاء الباني رحمه الله من ذا سم رم لك أمبي تها شيخ قد لك لأن أمبي فرقا مو جمنون تا جات توك جي تنغو رقا جي إبا أنا جي فرقا مو دايل من مين نك نون سسنا إسلام تا أتو نو بانيا ها رương ما جات ني روح جي كين تها أوي دا علماء بان لك لأن نك نون جمدن بوي بوي ني វិជាកំហុសដែលយើងធ្លាប់ឃើញនៅក្នុងភូមិស្រុករបស់យើងក៏ដូចជាការអេតិកតការជំនឿមួយចំនួនដែលបងប្អូនរបស់យើងគាត់ជឿអញ្ចឹងចំណុចទី1គាត់ថាមុនសេចក្តីស្លាប់របស់បុគ្គលម្នាក់ម្នាក់អ្នកដែលនៅរស់នោះគឺតែងតែអេតិកតតែងតែមានជំនឿថាមនុស្សដែលចិត្តស្លាប់នេះសៃតានវាមកកកោអាយសៃតានមកយ៉ាងម៉េចមករោអ្នកដែលចិត្តស្លាប់ហ្នឹងក្នុងទ្រង់ទ្រាយជាធ្វើរូបរាងធ្វើជាឪពុកម្ដាយរបស់មិត្តហ្នឹងរបស់អ្នកដែលចិត្តស្លាប់ហ្នឹងហើយក្នុងគេហៅថាក្នុងទ្រង់ទ្រាយធ្វើជាសិផាត់របស់ឪពុកម្ដាយអ្នកស្លាប់ហ្នឹងដូចជាបង្ហាញរូបរាងមកថាជាហៅថាមើលទៅដូចថាឪពុកម្ដាយខ្លួនឯងអញ្ចឹងហើយរហូតដល់ថាឪពុកម្ដាយនឹងបាននិយាយមកកាន់អ្នកដែលចិត្តស្លាប់ដែលថាជាកូនហ្នឹងណាថារលសាសនាទាំងអស់គឺវងវែងទាំងអស់លើកលែងតែពួកសាសនាយ៉ាហូឌីឬណាសរ៉ានីតែប៉ុណ្្នឹងឯងតែអញ្ចឹងគាត់ថាដែលអ៊ុលម៉ាក៏លើកឡើងកន្លែងនេះថាមនុស្សមួយចំនួនអ៊ីតិកតថាអញ្ចឹងអញ្ចឹងការអ៊ីតិកតនេះការជំនឿប្រភេទនេះมันមាននៅក្នុងច្បាប់សាសនាអ៊ីស្លាមដែលបង្ហាញថាអ្នកដែលចិត្តវ៉ាហ្វាត់ហ្នឹងត្រូវបានសៃតានមកសម្ដែងខ្លួនធ្វើជាសិផាត់ឪពុកម្ដាយហើយឲ្យថាមានតែសាសនាយ៉ាហូឌីនៅសរ៉ានីទេដែលល្អក្រៅពីហ្នឹងគឺសាសនាវិញទាំងអស់អត់ទេជំនឿប្រភេទនេះក៏អត់ដាច់ខាតគាត់ឲ្យជឿដូចនេះទេតែនេះជាការប្រឌិតឡើងរបស់បុគ្គលខ្លះដើម្បីទាញយកថាសាសនារបស់ខ្លួនល្អជាងសាសនានេះល្អជាងអញ្ចឹងណាក្នុងន័យលៀបពួរអញ្ចឹងហើយអ្វីដែលគាត់ចង់យកមកដាក់នេះមកដាក់នៅពេលដែលមនុស្សចិត្តស្លាប់តែគាត់ថាយ៉ាងអញ្ចឹងមានន័យថាទាំងអស់នេះវាជារឿងប្រឌិតដែលអ៊ុលម៉ាគាត់លើកឡើងនេះដោយសារចង់បញ្យលប្រាប់ឧម្មតមូហាម៉ាត់ជាអ្នកដែលមានជំនឿថាឲ្យប្រុងប្រយ័ត្នចំពោះគំនិតឬក៏ការយល់ឃើញប្រភេទនេះគឺអត់មានអញ្ចឹងទេមួយទៀតអ្នកខ្លះគាត់មានជំនឿថាពេលដែលមនុស្សចិត្តស្អល់សេចក្តីស្លាប់នេះត្រូវយកកុរអានមកដាក់ខាងលើក្បាលដើម្បីឲ្យបានបរិកាត់ដើម្បីឲ្យបានរ៉ះម៉ាត់អីមកវាអត់មាននៅក្នុងសាសនាអ៊ីស្លាមទេសម្រាប់អ្នកដែលចិត្តបូឡាំងឲ្យធ្វើយើងជាអ្នករស់ទៅធ្វើទង្វើនេះគឺអត់មានទេអត់មានទេព្រោះកូរអាននេះគឺអត់មានតម្លៃនៅពេលណាដែលយើងសូត្រអានឹងមានតម្លៃជាងយើងក៏តែដាក់កូរអានវាខាងលើក្បាលថាវានាំប្រយោជន៍អីដល់មួយយត់នឹងឲ្យគាត់ថាមិនភ័យខ្លាចឬក៏យ៉ាងម៉េចហើយក៏មិនករុនមកមិនសួរគាត់ឬក៏មិនអីអីវាអត់មាននៅក្នុងច្បាប់សាសនាឥស្លាមចឹងអាជំនឿអស់នេះវាដិតដាមតគ្នាមកជួនកាលជំនឿមួយចំនួនអូឡាម៉ាលើកឡើងនៅក្នុងឯកសារនេះអត់មាននៅក្នុងប្រទេសយើងប៉ុន្តែតំបន់មួយចំនួននៅប្រទេសអារ៉ាប់គឺមានជំនឿយ៉ាងឯងពីមុនមកមានជំនឿរបៀបនេះឯងចឹងអានេះក៏លើកឡើងមកនេះគឺទូទៅប៉ុន្តែមួយចំនួនវាមាននៅក្នុងស្រុកយើងហើយយើងឃើញថាជាក់ស្ដែងតែខ្លះក៏គេហៅថាអ៊ីស្ទីរ៉មឲ្យតម្លៃបន្ធំតម្លៃកូរ៉ានត្រូវហើយកូរ៉ានគឺឲ្យតម្លៃត្រូវបន្ធំប៉ុន្តែมันមានន័យថាពេលដែលអ្នកចិត្តស្លាប់ត្រូវយកកូរ៉ានមកដាក់លើក្បាលចិត្តខ្លួនដើម្បីឲ្យថាមានប្រយោជន៍ប៉ះពាល់ណាជួយមួយយ៉ាងនឹងឬក៏ជួយអ្នកចិត្តស្លាប់នឹងអត់មានទេអត់មាននៃកាលណៃនេះហើយ